ហ្នឹងយើងមានជាមួយនឹង circuit មួយខ្ញុំនឹងថតវីដេអូតាក់ទងនឹង power supply ដែលយើងpower supply ផងហើយនឹង controller ជាមួយ sensor ផងអាហ្នឹង board វាមួយនេះ board ហ្នឹងវាមានតួនាទីវាសម្រាប់detect control ជាមួយនឹង motor ឲ្យវា rotation ដើរមួយ motor វាដើរចុះដើរឆ្វេងដើរស្ដាំនៅទីតាំងកន្លែងនេះវាមានភ្លើងចូលវា220 lock វា AC អានេះ220ដែរ lock 220ហើយ0 volt 210 volt យើងឲ្យហៅវាជាប្រភេទsupply ផង controller ផងអញ្ចឹងវាមាន function នៃការ control ហើយកន្លែងនេះកន្លែងនៅឃើញតែនេះឡើង power adjustment មកថាយើងមាន sender យក4គ្រាប់នៃការច្រោះទៅលើតុងចុង DC ឲ្យវាច្រោះទៅជា DC សុទ្ធហើយកន្លែងនេះកន្លែង adjustment ទៅលើ sensitive នៃកន្លែង running របស់ detector របស់ sensor អានេះគេហៅ sensitive ហើយកន្លែងនេះគឺជា com AV នេះជើងបញ្ជាផ្សេងទេណាជើងបញ្ជារបស់ sensor តួសញ្ញាមកពី sensor យើងយកនេះជា com នៅអញ្ចឹងណាឆ្វេងស្ដាំឡើងគឺឆ្វេងស្ដាំណាចាប់ហ្នឹងវាជើងសញ្ញាអានេះវាដនេះគឺជាជើង supply ទៅយើងបានបោះតែហ្នឹងហើយក្នុង board ហ្នឹងយើងមាន capacitor មានresistor sender diode volume មាន resistance ដល់ lock នេះសមាតិកហ្នឹងនៅក្នុងហ្នឹងមកហ្នឹងយើងយកវាប្រើសម្រាប់បញ្ជាទៅលើ sensor យើងបញ្ជាណានេះគឺមានខ្សែប្រហែលខ្សែជាវាអាប់វិញហើយតែប៉ុណ្្នឹងអាហ្នឹងជាមួយនឹងអាហ្នឹងគេហៅ board control ហើយនៅ supply ហ្នឹងខ្ញុំបញ្ជាផងខ្ញុំ like ផងអូខេជួបគ្នាវីដេអូក្រោយបាយបាយ